Sôm chim rìu xua sa chít thay mật ong tiết ba bọc mai bom bom con khmui tiếng ong ba tiếng khlong bát tiếng cai bát tiếng ba chít tì sải rộp án chít tì nước ở lạc bản. Bản đời xa tại thay ní cứ chít thay ạt tết ba để chén dương miên bì bìa tụm lìa chả han ba tiếng khyom toa ba tiếng bom bom con khmui tiếng ong ba. Đại chít bảy mật ba nị yếm tam đan rướng mà cha cây đầm bài nị bản. Bản đời chén đầm bảy cho rôm chấm này nước khlong ca bom bình nơi chấm này ở rắm chấm bom bom dương đại chít nè sải ha rướng mà cha cây đầm bài. Bản chấm sôm lược dương nơi bát thiên bản mùi thay ba dương mà thuê ca bỏ sải chun ba chít ca sập cầm san bản. บาดนึกปีนี้ខ្ញុំសូមលើកយកនៅខមមិនរបស់ទស្សនិកជនរបស់យើងបាទគឺជាប្រិយមិត្តដែលនិយមតាមដានរឿងម្ចាស់កៃដំបានដែរបាទគាត់មានចំណងបាទចំនួន 2 បាទចំណងទី 1 នោះគឺខ្ញុំបានបកស្រាយរួចម្ដងហើយបាទតើតើជាមួយនឹងបងណយគ្មានកូនបាទឥឡូវនេះខ្ញុំចូលដល់ចំណងទី 2របស់គាត់តែម្ដងបាទ បាទប្រិយមិត្តយើងបានលើកជាសំណួរថាហេតុអ្វីបានជាពីមុនមករសាបងស្រីជាទួតមួយរបស់បងនួនបាទមិនជួយបងនួនតាំងពីនៅក្រមុំបាទបាទដូចជាពុកម៉ែបងប្អូនកូនក្មួយបានជ្រាបច្បាស់ហើយថាដំណើររឿងម្ចាស់កៃដំបាញនេះបាទជីវិតរបស់នួនបាទហើយនឹងកូនស្រីរបស់គាត់បាទបានមានភាពរីកចម្រើនរុងរឿងថ្កុំថ្កាងគឺអាស្រ័យដោយសារបាទបងស្រីជាទួតមួយរបស់គាត់បាទជាសិទ្ធិនេះ ជាអ្នកជួយជ្រោមជ្រែងឧបត្ថម្ភគ្រប់បែបយ៉ាងទាំងអស់បានបាទលោកសិទ្ធិនេះដែលត្រូវជាបងស្រីជាទួតមួយរបស់បងនួនបាទមិនត្រឹមតែជាសិទ្ធិនេះដែលមានរូបសម្រស់ស្រស់ស្អាតនោះទេប៉ុន្តែចិត្តរបស់គាត់ក៏ល្អខ្លាំងថែមទៀតផងបាទអាចនិយាយបានថាគឺល្អកម្រមានអ្នកណាធ្វើដូចបានបាទ ដោយសារតែលោកសិទ្ធិនេះមានលក្ខណៈសម្បត្តិដូច្នេះហើយទើបធ្វើឲ្យប្រិយមិត្តរបស់យើងមានចម្ងល់ថាបាទដូច្នេះអញ្ចឹងហេតុអីក៏គាត់មិនព្រមជួយគ្រួសារបងនួនតាំងពីយូរណាស់មកហើយបាទទើបមកជួយអីនៅពេលនេះបាទដូច្នេះចម្លើយដែលត្រូវបកស្រាយនៅពេលនេះគឺខ្ញុំសូមបកស្រាយបែបតាក់ទងជាមួយនឹងវិធីសាស្ត្រនៃការទៅសេរឿងវិញបាទដោយមិនផ្ដោតទៅលើបញ្ហារឿងនោះទេបាទខ្ញុំបានឲ្យតួអង្គបងនួនហើយនឹងលោកសិទ្ធិនេះនោះបាទ
ាត់ជាបងប្អូនជាដូនមួយអីនោះទេខ្លាចចិត្តគ្នាពេកបាទយើងដាក់ឲ្យជាបងប្អូនជាទួតមួយនឹងគ្នាដើម្បីឲ្យយើងមើលឃើញថាវាជាសាច់ញាតិដែលឆ្ងាយពីគ្នាបាទវាមិនមាននៅចិត្តគ្នាពេកនោះទេបាទបាទយើងឃើញថាភាពជាបងប្អូនជាទួតមួយនឹងគ្នាបាទប្រសិនបើយើងធ្វើការឆ្លោះបញ្ចាំងមកតតិភាពសង្គមខ្មែររបស់យើងសម័យបច្ចុប្បន្ននេះគឺវាឆ្ងាយគ្នាណាស់បាទសូមអីតែបងប្អូនជាដូនមួយបាទដែលនៅចិត្តគ្នាបាទក៏ពំសើមានទំនាក់ទំនងគ្នាផងបាទហើយកំថាឡាយដល់នៅស្រុកឆ្ងាយបាទចុះទំរំតែទំនាក់ទំនងក្នុងភាពជាបងប្អូនជាទួតមួយបាទហើយនៅស្រុកឆ្ងាយពីគ្នានោះទៀតបាទដូច្នេះគឺมันអាចមានការតាក់ទងគ្នាបានឬក៏មិនស្គាល់គ្នាថែមទៀតក៏មានដែរបាទនេះគឺជារឿងពិតដែលមាននៅក្នុងសង្គមរបស់យើងបច្ចុប្បន្នបាទភាគច្រើនជាទួតមួយគឺជួនកាលអត់ដែរបានឃើញមុខគ្នាជួនកាលអត់ដែរបានប្រស័យតាក់ទងគ្នាឬជួនកាលមិនរាប់អានគ្នាសោះតែម្ដងបាទនេះគឺជារឿងដែលពិតជាក់ស្ដែងដែលសង្កេតឃើញមានបាទបាទឆ្លុះបញ្ចាំងតាមរយៈរឿងម្ចាស់កៃតម្បាញវិញយើងឃើញថាបាទគ្រួសារបងនួនហើយនឹងគ្រួសារលោកសិទ្ធិនេះបាទគឺនៅស្រុកឆ្ងាយពីគ្នាណាស់បាទដូច្នេះគឺនៅក្នុងសម័យនោះបាទមធ្យោបាយនៅក្នុងការតាក់ទងគ្នាគឺមានតែការធ្វើដំណើរដោយថ្មើរជើងឬក៏ជិះរទេះគោបាទដូច្នេះវាពិបាកនៅក្នុងការជួបគ្នាបាទបាទហើយរវាងគ្រួសារបងនួនហើយនឹងគ្រួសារលោកសិទ្ធិនេះនោះក៏ពុំមានអ្វីតាក់ទងនឹងគ្នាពីមុនមកដែរបាទបាទក្រោយមកបន្ទាប់ពីបងនួនហើយនឹងមីលាបានរួចផុតអំពីការឃុំឃាំងរបស់សិទ្ធិនីខេមាក្នុងបន្ទប់ងងឹតនោះបាទបងនួនក៏នឹកឃើញដល់បងស្រីជាទួតមួយរបស់នាងហើយក៏បានធ្វើដំណើរបាទទៅរកបងស្រីជាទួតមួយរបស់នាងដើម្បីសុំជំនួយហើយក៏មិនប្រកាន់ក្នុងចិត្តថាតើបងស្រីជាទួតមួយរបស់នាងនឹងអាចជួយនាងបានឬក៏អត់នោះទេបាទពីព្រោះគ្រួសារបងនួនហើយនឹងគ្រួសារលោកសិទ្ធិនីនោះគឺពុំដែលមានទំនាក់ទំនងអ្វីនឹងគ្នាឲ្យបានជិតស្និទ្ធនោះទេបាទបាទនេះរាប់ចាត់ទុកថាជាភពវាសនាដ៏មហាប្រសើរបំផុតសម្រាប់បាននាងនួនហើយនឹងមីលាបាទគឺនៅពេលដែលមរាយកូនទាំងពីរបានតែជួបលោកសិទ្ធិនីនោះគឺស្របពេលដែលលោកសិទ្ធិនីកំពុងតែកាន់ទុកដោយសារតែប្តីនិងកូនរបស់គាត់បានបាត់បង់ជីវិតដោយសារតែលិចទូកបាទបាទវត្តមានរបស់មរាយកូនទាំងពីរបានធ្វើឲ្យលោកសិទ្ធិនីមានការសប្បាយចិត្តយ៉ាងខ្លាំងពីព្រោះក្នុងកំឡុងពេលដែលគាត់កំពុងតែកាន់ទុកនេះគាត់ពិតជាត្រូវការសាច់ញាតិណាស់ដើម្បីចូលមកបាទជួយលួងលោមចែករំលែកសេចក្តីទុក្ខសោករបស់គាត់បានបាទហើយអ្វីដែលពិសេសបំផុតនោះគឺ
บานนวลนังเมียเลียบาคือเชี่ยมนุษย์ใส่ได้เมียดีไซน์หล่อกู้จิตติสลายรอบอันนังกู้จิตติตกจัดบานบาดบกรวมจมูกนังลูกเศรษฐีนี่บาดปมเซอร์เชี่ยสมอสันเยียดห้องนุบานโดยใช้วัดตะเมียนอบอมาไอโกนแต่งปีคือปัจจิจำใบคลังนะสำหรับกวนขนงปีเด็กกวนกำปงแต่เมียนตกเตรียมกรำยางโดยใช้นุบานบาดให้ลูกเศรษฐีนี้กบานพัดอเลกาตุ่มนกบมร้องแต่อมาไอโกนแต่งปีปมออยเมียนกาควาคานอุไลให้กวนกบานสำหรับปมน้องระบอนนวลบานในขนงกาปาในสับประกำทบานกันนัดโซทแทนเทียดพองบาให้ไว้ได้ปิเซนึกคือกวนบานความเตรอรมจังบานในขนงสะกำอภิบเรียบจำแผนกาดำใบแต่ซองสักจมวันกลัวซาลูกนังคายพันพองได้บานบาดเข้มโซมันจับกาบอสไลตรมนี้จับบาดป่าหายกระสมจูนปอดปุกไม้บอมปอนโกนขโมยถึงอ้อบาดช่วยประเทศแต่ปุตตะปอแต่บุญประกาศกับใบเคลียร์เคลียร์ลายบาดสำหรับปีนี้บาดสมเอากุนสมจำเรียบเรียบบาด